ណែបើអត់មានអ şey> ីសួរទេគ្នាយើងយើងបន្តបន្តិចណាអូខេន័យពីន័យពីគុណលក្ខណៈចិត្តវិទ្យាអាចដូចដូចគ្នាយើងសួរមិនថាតែក្នុងវិស័យទិសចរវាអាចមានអីខ្លះមានមានដូចតែគ្នាហ្នឹងបើយើងនិយាយប្រសាមတ်ហ្នឹងបានខ្ញុំថាមានដូចតែគ្នាព្រោះជាមនុស្សដែរហ្នឹង វិស័យទេសតចមានមានមន្ត្រីទេសតចមានភ្នាក់ងារទេសតចមានកាយមានមានអីគេទៀតមានភ្ញៀវមកលេងភ្ញៀវទេសតចហ្នឹងតែម្ដងឃើញហ៎អញ្ចឹងទេវិស័យទេសតចទាំងឡាយទាំងពួងធ្វើដើម្បីអីធ្វើដើម្បីឲ្យភ្ញៀវមកលេងមកលេងឲ្យបានកាន់តែច្រើនឬក៏មកលេងឲ្យបានច្រើនដងត្រឡប់មកលេងវិញដើម្បីអីគេដើម្បីលើកកម្ពស់ជីវភាពរបស់អ្នកដែលធ្វើការនៅក្នុងវិស័យហ្នឹងណាមានអ្នកលក់ដូរមានកាយមានអីផ្សេងផ្សេង អញ្ចឹងទេវាមានគុណលក្ខណៈពពន់នឹងមនុស្សដូចតែគ្នានឹងអមមកដូចជា satisfaction បើយើងជាអ្នកធ្វើការអីផ្សេងយើងចប់ satisfaction របស់យើងផ្សេងបើសិនជាភ្ញៀវទេសចរចប់ satisfaction របស់ភ្ញៀវទេសចរបើសិនតែយើងជាអតិថិជនប្រើប្រាស់នៅកម្រងអីមួយឬក៏ប្រើប្រាស់ផលិតផលអីមួយ satisfaction របស់យើងគឺ satisfaction ទៅលើ product ឃើញទេអញ្ចឹងគុណលក្ខណៈ satisfaction មានដូចគ្នាក៏ប៉ុន្តែតើ satisfy ទៅលើរឿងអីនេះឃើញទេអញ្ចឹង to motivation ដូចតែគ្នាហ្នឹង motivation និយាយខ្លីជាមូលហេតុក្នុងការធ្វើអីមួយជាមូលហេតុនៅពីក្រោយការធ្វើអីមួយនេះហៅជាថា motivation ព្រោះវាជាទួចម្រុញហារីបានជាមកលេង motivate motivation motive ឃើញហ៎អញ្ចឹងមិនមែនមានន័យថា motivation មានតែចម្ពោះសិស្សទេគ្រូក៏មាននិជ៏ក៏មានប្រជាពលរដ្ឋធម្មតាក៏មានជីវករក៏មានឃើញអត់អ្នកតោសក៏មានអែនិយាយអ្នកតោស អ َنَا ទៅមានហើយបានចូលគុកតែស្អីជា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 កតាជំរុញឲ្យគាត់ទៅលួចទៅប្លន់តែស្អីជាកតាជំរុញឲ្យគាត់ធ្វើឃាតគាត់នោះស្អីជាកតាជំរុញឲ្យគាត់ចាប់ចម្រិតស្អីដែលជំរុញឲ្យគាត់លក់ថ្នាំខុសឌីឡេលក់ផលិតផលខ្លែងខ្លាយលក់នេះលក់នោះទាំងឡាយទាំងពួងដែលយើងធ្វើចាញ់មក សត្វតែនៅពីក្រោយវាជា motivation របស់ឃើញទៅប្រើប្រាស់ព្រឹងងារហ្នឹងអានឹងក៏ motivation ដែរពេលគាត់ថាពេលខ្លះវាលឹះពី motivation គ្រងងារហ្នឹងណាវាមានករណីខ្លះចាញ់បោកគេអូម៉ារកេះដាក់ទឹកគេដាក់ស្អីស្អីគេលបួងគេអីផ្សេងៗក្រោយមកវិញ្ញាណគាត់មិនចង់ទេតែវិញ្ញាណចិត្តមិនចង់តែសារពាងកាយត្រូវការ អ wykor... year, ីក so, so ៏ក so, ៏ជ so ាជារឿងដែរអញ្ចឹងណាមិនមែនមិនមែនគាត់មាន motivation ចង់ប្រើដោយផ្តដល់ផ្ទាល់នេះជំកិតណាព្រោះក្រុមគ្នាអាចដឹងថារឿងទាំងឡាយនឹងវាមិនល្អហើយក៏ប៉ុន្តែវាអាចធ្លាក់នៅក្នុងបឧបាយណាមួយយើងក៏មិនដឹងដែរណាអានឹងក៏មានតែចាក់ស្ដាយទេមានតែយើងមានតែយើងសម្ភាសបែបនេះតោះសម្ភាសហើយបែបនេះតោះធ្វើបែប qualitative បានបានអញ្ចឹងណា អូខេអញ្ចឹងយើងពង្រួមមកតិចយើងបានស្គាល់ពីគុណលក្ខណៈចិត្តវិជ្ជាឬក៏យើងហៅវាថាជាអថេចិត្តវិជ្ជាមកប្រហែលយប់ហើយថាតើគុណលក្ខណៈទាំង lain ទាំងពួងដែលយើងមើលអត់ឃើញដែលវាជារបស់អរូបិយតែមានកម្រិតថាតើយើងវោហវាដោយរបៀបណានេះជាវិធីងាយងាយក្នុងការវោហឃើញនេះយើងវិធីងាយងាយក្នុងការវោហវាតែ មិនមិនក្រាន់តែមានអានឌីកាទ័រប៉ុណ្្នឹងយោទវោះវាហើយយើងជាប់នោះទេណាដោយតែធ្លាប់ปรับ criteria នៅក្នុង slide ត្រង់នេះថានេះនេះ slide ត្រង់នេះថាម៉េចយើងត្រូវប្រើវិធីសាស្ត្រឲ្យបានត្រឹមត្រូវក្នុងការកែសម្រួលឬបង្កើតគុណលក្ខណៈចិត្តវិទ្យាណាមួយចំណុចនេះចង់បង្ហាញថា វិមមានវិធីសាស្ត្រក្នុងការដែលយើងត្រូវប្រើដោយកែស្រមរួលក្តីដោយបង្កើតថ្មីក្តីតកតងជាមួយនឹងគុណលក្ខណៈចិត្តវិជានឹងអថេចិត្តវិជានឹងចិត្តវិធីរបស់វាវាពែពាន់ជាមួយនឹងស្ថតិនិយាយដាក់បន្តណាទាំងវិធីកែស្រមរួលទាំងវិធីបង្កើតថ្មីគឺសុទ្ធតែពែពាន់ជាមួយនឹងស្ថតិវិភាកសមាសភាព ដ wise... oh. right. <l Jean Rabbit bulun> <pans> ែលក្នុងនោះមាន2តូចៗទៀតគឺវិធីកំណត់សមាសុភិកនិងវិធីផ្ទៀងផ្ទាត់សមាសុភិក exploratory និង confirm matrix factor analysis បើសិនជាយើងមិនចេះទ្រឹស្ដី2នេះទេមានន័យថាយើងអត់ចេះវិធីសះកែស្រួលអានឹងទេយើងមិនអាចយកអត្ថិចិត្តវិទ្យាយកមកប្រើនៅក្នុង research យើងមួយមួយហ្នឹងណាឲ្យបានត្រឹមត្រូវទេហើយ គេចាត់ទុករីសឺ ච් ដែលយកអត្ថិចិត្តវិទ្យាយុមកប្រើបែបនេះដោយមិនឆ្លងកាត់វិធីសាស្ត្រកែស្រូរឲ្យបានត្រឹមត្រូវឬក៏វិធីបង្កើតឲ្យបានស្របត្រូវទេគេចាត់ទុករីសឺ ච් នេះគឺរីសឺ ච් ដែលធ្វើឡើងខុសវិធីសាស្ត្រខុសមេតដឡូជីជាពិសេសគឺមេតដឡូជីក្នុងការវោសគ្រាយ៉ាងដឹងថារីសឺ ච් មួយត្រឹមត្រូវត្រូវពឹងមេតដឡូជី3ពឹងទៅលើមេតដឡូជី3អញ្ចឹងហើយបាននៅក្នុង message ណាខ្ញុំបើកឲ្យគ្នាយើងមើល ណាបើឲ្យគ្នាយើងមើលថានៅក្នុង message នៃ research មួយមួយអេឯណា pp pp ហ្នឹងមិនខ្ញុំដាក់មកក្នុងហ្នឹងហ යි តាអូនេះអូខេណាខ្ញុំយើងមើលឃើញនេះគ្នាយើង ប <laughs> okay, yeah. no ាទគាត់វិញគ្រូបាទឃើញគាត់ឃើញច្បាស់ដែរអូខេនេះនៅក្នុង message research 1ដែលគេចាត់តុកថាគេ research ត្រឹមត្រូវក្រៅពីយើង design ហើយណាក្រៅពីយើង design ក្រៅពីយើងមានបញ្ហាត្រូវជ្រាបឬក៏យើងសរសេរ rationale អីល្អហើយណា rationale ក្នុងការធ្វើ research ល្អហើយបង្ហាញពី significant ហើយប៉ុ ਣ នេះអត់តាន់គ្រប់គ្រាន់ទេណា significant របស់យើង research របស់យើងបើធ្វើហើយលទ្ធផលចេញមកអូខេវាមានប្រយោជន៍ចេះចេះវាជួយទៅដោះបញ្ហានេះនោះជួយទៅកែជួយទៅអនុវត្តអីចេះចោះបានហើយអូខេហើយគេចាប់អារម្មណ៍ហើយឃើញទេតែគេមើលទៅឃើញថាយើងធ្វើវិធីសាស្ត្រខុសមានថាយើងប្រើវិធីសាស្ត្រខុសក្នុងការធ្វើវាក៏គេមិនយកដែរព្រោះអីយើងមានតែកំណត់ដល់ពេលទៅធ្វើវាអត់កើតយើងមានតែកំណត់អូបែបនេះបែបនេះបែបនេះណាល្អណាស់បើធ្វើបាននោះចាញ់រក ហើយវិធីធ្វើយើងវាអត់ល្អអត់មានគុណភាពក៏គេមិនយកដែររបស់យើងអត់គុណភាពដូចគ្នាអញ្ចឹងឯងបັນថាអ្នកខ្លះគាត់ប្រកែកគិតតែពេលដែលទៅធ្វើគាត់អាចធ្វើមិនតាន់ត្រូវអញ្ចឹងបັນថា research មួយឲ្យដឹងថាត្រៅមានគុណភាពគឺគេមើលទៅលើ message 3 message 3នេះនៅក្នុងចំណុច message នេះទី1គឺមើលទៅលើ sample participant នោះគឺ sample ណាស់យ៉ាងណា យើងហៅវាថានៅក្នុងភាសារិស័យគេហៅវាថាជា sampling design ណា sampling design ហ្នឹងគឺការ design ក្នុងការកំណត់សំណាក់ហើយនិងជ្រើសរើសសំណាក់ឃើញទេអាហ្នឹងគឺ sampling design ពាក់ព័ន្ធជាមួយនឹង sample នេះ sample ហ่ะទី2ពាក់ព័ន្ធជាមួយនឹង measurement design measurement design សំដៅដល់ការវាស់គុណលក្ខណៈ ការវោហៈអថេចតវទិជាកាលណានិយាយដល់ការវោហៈអថេចតវទិជាវាសំដៅដល់ការកែសម្រួលនឹងហើយនេះមីស្ទ័រឃើញទេគេកែសម្រួលគុណលក្ខណៈមកដោយប្រើវិធីសាស្ត្រទាំងឡាយតំពួងនេះដែលមានសសិសៃក្នុងនេះឃើញទេប្រើស្ថតិតនេះដើម្បីយោងមកធ្វើជាផុសតាមឃើញទេនេះគុណលក្ខណៈមួយមួយអាគុណលក្ខណៈមួយនឹងគុណលក្ខៈធម៌វាមានតូចតូចនៅក្នុងក្នុងនោះ ឃើញនេះ motivation teaching self efficacy នេះជាតួលដែលបង្ហាញថាគុណលក្ខណៈដែលយើងយកមកប្រើយកមកវាគឺឆ្លងកាត់វិធីសាស្ត្រត្រឹមត្រូវហើយនឹងការ design មួយទៀតឬក៏ message មួយទៀតគឺ data analysis គឺការ design ការវិភាគតិន័យដើម្បីធ្វើ research មួយនឹងបាន សំណួរស្រាវជ្រាវយើងអញ្ចឹងហ៎យើងចង់បានបែបហ្នឹងហ៎ថាតើយើងប្រើស្ថិតិអីយកមកវិភាគឃើញហ៎ថាតើយើងប្រើវិធីវិភាគបែបណាបើសិនជាបរិមាណក៏ពឹងស្ថិតិបើសិនជាបែបគុណភាពក៏ពឹងលើការវិភាគខ្លឹមសារអីចឹងទៅណាហើយការវិភាគមួយមួយហ្នឹងវាមានលក្ខខណ្ឌអីខ្លះទៀត បញ្ហាឲ្យគេឃើញបី method នេះបង្ហាញថា research របស់យើងចម្លើយរបស់វាបានមកត្រឹមត្រូវតាមវិធីសាស្ត្រចម្លើយត្រឹមត្រូវតាមវិធីសាស្ត្រគឺគេប្រមជឿហើយ research យើង design មានអ្វីថ្មីឲ្យវិធីធ្វើវាបានត្រឹមត្រូវតាមវិធីសាស្ត្រទៀត research យើងគេទទួលយកហើយ នៅតែជាបញ្ហាបន្តិចបន្តួចប៉ុណោះដែលមករាំងស្ទះនោះគឺភាសាបើសិនជាយើងបោះពុំជាអន្តរជាតិគឺពឹងផ្អែកលើភាសាអង់គ្លេសរបស់យើងហើយបើយើងបោះពុំនៅក្នុងស្រុកជាភាសាខ្មែរក្តីឬអីក្តីអានោះក៏ពឹងលើភាសារបស់យើងដែរគឺភាសាហើយនិងសមត្ថភាពសម្ណេបំនិនសរសេរភាសារឿងមួយផ្សេងបំនិនសរសេររឿងមួយផ្សេងបំនិនសរសេរពាក់ព័ន្ធជាមួយនឹង style កថាយើងចសេះលបាសមួយបន្តគ្នាបដិញបដិញគ្នាកថាខណ្ឌមួយតកថាខណ្ឌមួយហ្នឹងវាយ៉ាងម៉េចវាអូខេទេអានស្រួល flow of idea ហ្នឹងវារត់ត្រូវស៊ីគ្នាអត់នេះគឺសមត្ថភាពសម្ណេ writing skill academic writing តែភាសាគឺសម្ដៅដល់ clear ឃ្លងមកឃ្លាមមកឃ្លងស្ដាប់បានទេមានន័យស្ដាប់បានគ្រប់គ្រាន់ទេវាខ្យាក់សព្ទចសេះត្រូវដែរអាករវារត់ឯផ្សេងផ្សេង complete sentence ណាត់នេះនេះគឺសមត្ថភាពភាសា sentence មួយមួយវា complete sentence មួយមួយវា grammatically correct ហើយនិង meaningful lot ត្រូវតាមក្បួនខ្នាតវេយ្យាករហើយនិងស្ដាប់ន័យបានអត់ប្រយោគខ្លះត្រូវតាមក្បួនខ្នាតវេយ្យាករតែស្ដាប់ន័យអត់បានណាពូខ្ញុំកំពុងជួលើចង់ថ្នោតអានេះវេយ្យាករត្រូវតែន័យស្ដាប់អត់បានវាមិនដដែលមិនដដែលណាតែជួលើចង់ថ្នោត តែវាគាត់ត្រូវតែខុសនៃអញ្ចឹងទេនិយាយរឿងភាសាគឺពាក់ព័ន្ធជាមួយនឹង structure គឺ grammatical function បូករួមជាមួយនឹង meaning តែ writing skill ລະបាសទី1ហ្នឹងហាក់មានតែបາງគ្រប់គ្រាន់ត្រូវតាក្បួនហើយລະបាសទី2បន្តនេះវាអូខេអត់វា logic អត់ក្នុងការទៅផ្សេងអញ្ចឹងកថាខណ្ឌទី1កថាខណ្ឌទី2វាអូខេអត់ឃើញហ៎អញ្ចឹងតែក្រៅពី design ក្រៅពីសមត្ថភាព តើលើ message ទាំង3យើងត្រូវដឹងវិធីសុសេហើយយើងក៏ត្រូវចេះភាសាខ្លះខ្លះដែរបើមិនចឹងទេរបស់យើងប្រយ័តសុសេសុសេស្ដាប់ន័យអត់បានខ្ញុំនិយាយនេះมันចំពោះតែភាសាអង់គ្លេសទេណាភាសាខ្មែរក៏ដូចប្រយ័តសុសេសុសេស្ដាប់ន័យអត់បានរបស់យើងប្រយ័តសុសេសុសេចេះតែខាន់ខាន់ពេញដល់ទៅប្រយ័តសុសេសុសេចេះតែដដែលពេញដល់ទៅអញ្ចឹងធ្វើជា researcher ម្នាក់ ដោយពឹងលើសមត្ថភាពផ្ទាល់ខ្លួនមិនមែនជារឿងងាយប៉ុន្មានទេវិធ iam ទីការប្រំប្រែងតែគ្នាយើងសួរទៅថាយើងចង់បានកម្រិតណាបើយើងគ្រូខ្ញុំចង់រៀនធំចប់សិននោះគ្រូអូខេក៏តាមនឹងទៅពីព្រោះវាត្រូវចំណាយពេលវេលាណាគ្នាយើងខ្លះក៏អាចចំណាយពេលមួយឆ្នាំពីរឆ្នាំគ្នាយើងខ្លះក៏ចំណាយពេលបួនប្រាំឆ្នាំទម្រាំតែយើងສ້າງសមត្ថភាពអស់នឹងបានហើយវិធ iam ទីការអនុវត្តវាអត់เตรียมទីការរៀនតែប្រយ៉ាងទេ វិធអត់ទៀមទាការបង្គួយស្ដាប់ណែនាំផ្លូវដោយខ្ញុំតែម្យ៉ាងទេវិធទៀមទាឲ្យយើងលោកដៃទៅធ្វើវិធទៀមទាឲ្យយើងយកគូក្បាលទៅកិតហើយវិធទៀមទាឲ្យយើងដាក់ចិត្តស្លាញ់ឲ្យបានកាន់តចរន្តជាងមុនទៅលើវាអាឃើញហ៎ចឹងទាំង3ដុំនឹងហើយគូក្បាលចិត្តដាក់ឲ្យស្លាញ់ជាងមុនហើយនឹងដៃជើងរកកលែងអង្គួយឲ្យធ្វើវា effort ប្រឹងប្រៃអានឹងទៅបានហើយចឹងបើថា goal goal របស់យើងសំខាន់ goal របស់យើងច្បាស់លាស់ មានពេលវេលាដែលកំណត់ថាត្រូវឲ្យ achieve វាទៅពេលណាច្បាស់លាស់គឺយើងចំណាយធម៌ពុលនិងនិងកេះហៅថាពេលវេលារបស់យើងធ្វើវាហើយបើបើយើងអត់មាននឹងច្បាស់លាស់ទេគឺយើងត្រូវបានអូសទាញដោយសាតានជាញឹកញយអត់មាន goal យើងធ្វើដោយធម្មតាឲ្យសាតាននិងទាញយើងជាប្រចាំណាសម្រាប់មួយថ្ងៃនេះតូចបន្តិចណាតូចបន្តិចណា ន uh, េះគឺយើងអាចមានគោលច្បាស់លាស់ណាអញ្ចឹងគឺសរុបណាសរុបចំបង្ហាញនោះគឺគឺបែបហ្នឹងវាវិធីសាស្ត្រវាជាផ្នែកមួយណាវិធីសាស្ត្រវាជាផ្នែកមួយដែលបង្ហាញពីគុណភាពដែររីសឺ ච් ហើយធ្ងន់ជាងគេសម្រាប់ណាគឺ sampling design មិនសូវចៅទេពីព្រោះអាហ្នឹងវាអត់ចៅទេយើងប្រមូលទិន្នន័យពីតែណាជាទូទៅមិនសូវជាពិបាកទេនេះនេះ sample មិនជាពិបាកទេ ពិ باح ជាងគេគ si ឺកលែងមេសឺនេះឯងឃើញទេកលែងមេសឺនេះឯងហើយមេសឺនេះការត្រួតជ ਰੀ បបែបគុណភាពມັນមានទីការត្រួតជ ਰੀ បបែបគុណភាពត្រង់ចំណុចនេះគឺពាក់ព័ន្ធជាមួយនឹងការបង្កើតសំណួរយុទ្ធសួរយុទ្ធសិភាសណាការបង្កើតសំណួរយុទ្ធសិភាសអញ្ចឹងពេលដែលយើងសិភាសតកតងរឿងអីមួយដូចចំថាយើងចង់ដឹងថាគ្រូម្នាក់គាត់ឆ្លាញ់ជាតិគាត់គិតយ៉ាងម៉េច យើងមិនអាចទៅធ្វើកម្រងសំណួរបែបចិត្តវិទ្យាអីទៅសិក្សាបានព្រោះយើងមិនទាន់ដឹងផងសុំបីថាគាត់គិតម៉េចចឹងយើងទៅໃសិអាំងឌីកេ ਟਰ មិនចាញ់យើងទៅយកពីណាមកបានគេគាត់មិនទាន់ធ្វើដាច់ខាតត្រូវធ្វើការស្រាវជ្រាវជ្រៀបបែបគុណភាពហើយនំមុខសិនទៅចាំក្រោយក្រោយពីហ្នឹងចាំយើងធ្វើបរិមាណបានឃើញទេអ៊ីចឹងទេបើមិនជាយើងចង់ទៅសម្ភាសយើងត្រូវសរសេរសំណួរយកទៅសួរ ចឹងត្រង់ចំណុចនេះយើងក៏ចេះអธิบายទៅថាសំណួររបស់យើងនឹងយើងបង្កើតឡើងដោយផ្ដោតទៅលើអីគេដែលយើងចង់ដឹងហ្នឹងហើយអាចថាមួយយ៉ាងទៀតសំណួរដែលយើងសាងឡើងយើងមានពឹងទៅលើសេរិត ical framework ណាទេពឹងទៅលើក្របខ័ណ្ឌទฤษฎីណាទេពឹងទៅលើ idea ណាទេពីព្រោះកន្លងមកគឺពីមាន research បែបពីរយ៉ាងហ្នឹងហើយទី1គឺគុណភាពដែលมันពឹងលើ theory អត់មាន theory យុំមកជួយបង្កើតសំណួរទេ និងទី2មានស៊េរីយោមកបង្កើតជាសំណួរទៅសួរគឺឋិតនៅក្នុងដែនដែលមាននៅក្នុងស៊េរីអញ្ចឹងកលៃមីសឺនេះអត់មានពាក់ព័ន្ធជាមួយស្ថិតិទេព្រោះគុណភាពมันពឹងលើតួលេខมันប្រើស្ថិតិទេឃើញទេអញ្ចឹងមីសឺនេះគឺពាក់ព័ន្ធជាមួយនឹងបែបបរិមាណឲ្យវាស្មុកស្មាញជាងការបង្កើតសំណួររបស់ការស្រាវជ្រាវបែបគុណភាពឃើញទេវាស្មុកស្មាញជាងអញ្ចឹងគឺ កលលឹងបាក់ចਿੰកេដេតាណាលីសមិនសូវជាអីប្រហែលទេពីព្រោះដេតាណាលីសវាពឹងលើមេរៀនណានេះដេតាណាលីសពឹងលើមេរៀនយើងគាត់ទទួលមេរៀនយល់មរសេឲ្យត្រូវតាមដាប់ដងមកឬក៏ទទួលមេរៀនហ្នឹងឲ្យត្រូវតាមលក្ខខណ្ឌវាទាំងអស់នេះជាមេរៀនតានេះទាំងអស់ហ្នឹងមេរៀនតានេះដែលញោមទទួលថាត្រូវមានតម្លៃប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះហ្នឹងមេរៀនតាមេរៀនហើយយើងវិភាគមកយល់តម្លៃដែលវិភាគឃើញយល់មធៀបជាមួយហ្នឹងធៀបជាមួយ criteria វាហ្នឹងឃើញថាអូខេអត់ អើដឹងគូអូខេដល់តែវាទីមទីឲ្យយើងរៀនដែរបើយើងមិនបានរៀនយើងអត់ដឹងយើងមិនអាចមកធ្វើ research បែបនេះបានទេឃើញទេអញ្ចឹងហើយបានថាបើធ្វើ research ពាក់ព័ន្ធជាមួយនឹងគុណលក្ខណៈចិត្តវិទ្យាมันអាចមិនចេះស្ថតិតេដែលបានបោលមកខាងដើមទេនិយាយរួមมันអាចមិនចេះវិធីកែសម្រួលឬក៏បង្កើតអត្ថិនឹងថ្មីឡើយ ណាអញ្ចឹងគឺមកដល់ចំណុចត្រង់នេះដើម្បីកែស្រួលบ้านយើងត្រូវតែប្រម៉ូទិនៃមកពិនិត្យមើលគុណភាពហើយបានយើងអាចយកទៅប្រើបានអញ្ចឹងដើម្បីប្រម៉ូទិនៃនិយាយខ្លីមកការប្រម៉ូទិនៃនឹងហើយដែលយើងហៅថាការវាស់ណាក្នុងយើងនេះយើងត្រូវប្រម៉ូទិនៃប្រពន្ធជាមួយនឹងអាំងឌីកេ ਟਰ មួយមួយអាំងឌីកេ ਟਰ មួយមួយជាអាំងជីចំណុចកេរជីគុណលក្ខណៈតូចតូច ប្រើដើម្បីឆ្លោះប្រចាំងពីគុណលក្ខណៈធម៌មួយនេះហើយគ្នាយើងក៏ដឹងដែរថាពេលដែលយើងពេលដែលយើងតវាស់គុណលក្ខណៈធម៌មួយដែលជាគុណលក្ខណៈចិត្តវិជ្ជាយើងមិនអាចប្រើសំណួរមួយនឹងបានទេហើយក៏មិនមានថ្ងៃដែលគេប្រើចឹងដែរអានេះត្រូវដឹងណាត្រូវចាំទាំងអស់គ្នាថាយើងមិនអាចទៅសួរសំណួរមួយសំណួរពាក់ពន្ធជាមួយនឹងភាពច្បាស់លាស់ ឬក៏ប្រើអង្គឌីកេតតែមួយអង្គឌីកេតទៅទៅភៀបបារលាស់ទៅវាស់ភៀបបារលាស់របស់ក្រុមបង្រៀននេះខ្ញុំមានអ្នកណាគេធ្វើអញ្ចឹងទេមានសិក្ខាកម្មអ្នកធ្លាប់សួរខ្ញុំគ្រូខ្ញុំទៅកែសម្រួលបានអង្គឌីកេត4595ឯអថេ1ស្រាប់តែគ្រូណែនាំខ្ញុំឲ្យលុបចោលអស់ຕົកតែមួយបានហើយគាត់ថាយកមកច្រើនម៉េះអឺងាប់បាត់ ແມ່ນមែនតើខ្ញុំរៀនគាត់រៀនបណ្ឌិតនៅស្រុកខ្មែរខ្ញុំខិលប្រាប់ថាសកលចម្លៃណាតែ local do សាលាហើយ local do សាលាគាត់ក៏ដូរសាលាក៏រៀននៅសាលាចាស់រៀនអត់ចប់ក៏ដូរសាលាណាក៏រៀនចប់មិនមែនដោយសារគាត់អាចមិនដឹងរឿងទេគាត់ដឹងរឿងព្រោះគាត់ធ្លាប់រៀនជាមួយនឹងបរទេសដែរគាត់ធ្លាប់រៀនវគ្គសេដ្ឋតិវគ្គអីផ្សេងៗជាមួយបរទេសខ្លះខ្លះដែរគាត់ដឹងរឿងខ្លះខ្លះដែរដល់ពេលគាត់មកស្ដាប់ខ្ញុំតើវាមានលក្ខណៈទៅជាមួយគ្នាបាទតែដល់ពេលគាត់ធ្វើពឹប ក៏ដល់គ្រូណែនាំឲ្យលោកចៅຕົកតាមមួយមួយបានហ្នឹងຕົកតាមអាំងឌីកេតតែអញ្ចឹងខ្ញុំថាងាប់បាត់ឃើញហ៎អញ្ចឹងឯងបានថាទៀមទីឲ្យយើងរៀនជាពិសេសពេលដែលយើងធ្វើគ្រូវិទ្យាសាស្ត្រជ្រាវធ្វើអ្នកដឹកនាំធ្វើសារណាននៃខេត្តបបាត់ឬក៏អ្នកផ្ដាល់ប្រកសាយុបល់គេតកតោងជាមួយនឹងការធ្វើការស្រាវជ្រាវយើងត្រូវដឹងរឿងបើរឿងសាមញ្ញបែបហ្នឹងមិនដឹងផងយើងត oub ធ្វើអីទៀតយ៉ាងហោចណាស់ក៏យើងដឹងដែរថាគុណលក្ខណៈចិត្តវិទ្យាមួយវាទៀមទីឲ្យគុណលក្ខណៈ ទូទូដែលយើងហៅថាអានឌីកេ ਟਰ នេះយ៉ាងហោចណាស់បីយុទ្ធវាសវាយើងមិនអាចទៅសូត្រទេដឹងហេតុអីបានត្រូវយកអានឹងយុទ្ធវាសវានេះក្នុងយើងខ្ញុំបញ្យលបន្តិចតោះតែព្រឹកខ្ញុំធ្លាប់បញ្យលហើយណាខ្ញុំធ្លាប់បញ្យលហើយតែកំអយថាហ៎គ្រូម៉េចបានចាំបាច់អញ្ចឹងគ្រូអអូខេខ្ញុំបញ្យលយើងណាឲ្យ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 ដឹងរឿងណាតែព្រឹកខ្ញុំធ្លាប់បញ្យលជាហោហែមកទេអអូខេចាំមើលណា កាន់ណាយើងនិយាយអំពីយើងនិយាយអំពី research គឺយើងត្រូវការ score កាលណាយើងនិយាយអំពី research យើងត្រូវការកែហៅថាបន្ទុកត្រូវការតម្លៃលេខតម្លៃលេខដែលធ្វើយ៉ាងណាឲ្យវាកាន់តែពិតខ្លាំងតាមដែលអាចទៅរួចនេះដល់បែបហ្នឹងដូចយើងចាំជ្រុកលក់យ៉ាងហ្នឹងយើងចង់បានតម្ងន់ជ្រុកពិត ដូចយើងបង្រៀនសិស្សមកឈំមីអញ្ចឹងមុខវិជ្ជាណាស់មួយយើងចង់បានយើងចង់វាស់សមត្ថភាពពិតរបស់សិស្សហាស់អញ្ចឹងទេឧបករណ៍វាស់សំខាន់ណាស់គ្រូជីវវិទ្យា5ថ្នាក់5គ្រូបរៀនផ្សេងៗគ្នាគ្រូមួយបរៀនបរៀនឥឡូវចាត់តោះថាគ្រូបរៀនដូចនេះចាគ្រូបង្រៀនដូចដូចនេះគ្រូបកាយប្រហែលប្រហែលគ្នា5ថ្នាក់5គ្រូ5អ្នក ពេលប្រឡងគ្រូមួយដាក់សំណួរស្រួលស្រួលសើបានបន្ទុហ្មេចមិនខ្លាំងគ្រូមួយដាក់សំណួរបាក់បាក់សើបានបន្ទុតិចគ្រូមួយដាក់សំណួរធម្មតាមានសើបានបន្ទុអូខេដែរអានេះខ្ញុំនិយាយរឿងសំណួរដែលត្រូវផងតែដាក់បាក់ដាក់ស្រួលចោះបើសំណួរវាអត់តាន់ត្រូវសំណួរវាអត់ឆ្លោះប្រចាំពីការរៀនសំណួរដែលវាមានលក្ខណៈมันតាន់មានគុណភាព នោះជាជញ្ជីងនោះជាម៉ែតនោះជាឧបករណ៍ដែលយើងប្រើយកតវាស់យកតថ្លឹងសមត្ថភាពរបស់សិស្សយើងយកតថ្លឹងជ្រូកយកតថ្លឹងគុណនិងលក្ខណៈចិត្តវិទ្យាសំខាន់បំផុតនៅត្រង់ជញ្ជីងនឹងឯងឧបករណ៍វាស់ហ្នឹងគេហៅថាជញ្ជីងជ្រូកចង់បានតជំនួនប៉ិតតយកជញ្ជីងដែលមានស្តង់ដាជញ្ជីងជប៉ុនជញ្ជីងអាមេរិកអីចឹងទៅឃើញទេ គេຕົກចិត្តថាវាមានគុណភាពចិញ្ចင်းនឹងតែបើចិញ្ចင်းឯងផ្សេងໆយកទៅដាក់ប៉បស៊ីភ្នែកគីឡូឬចិញ្ចင်းដែលគេកែភ្នែកភ្នែកគីឡូឲ្យយើងຖືមិនត្រូវយើងអត់ដឹងអញ្ចឹងដូចគ្នាដែរការវាស់គុណលក្ខណៈចិត្តវិជ្ជាគេចង់ឲ្យតម្លៃពិតពីម្នាក់ទៅម្នាក់គឺពិតប្រកបមែនតាមដែលអាចទៅរួចពីព្រោះគេអត់ចង់បានតម្លៃคลែងคล้ายទេ ពេលតែគេយោមកវិភាកគេយោមកវិភាកព្យាករគេយោមកវិភាកព្រាបធៀបទៅบ่បានតម្លៃคล้ายๆមកតែចំឡើយដែលចេញមកនឹងយើងជឿបានប៉ុន្មានពីព្រោះយើងទៅវាស់ទៅពីទៅពីពេញនឹងហ្នឹងហ្នឹងឲ្យយោមកព្រាបធៀបឬក៏យោមកព្យាករអត្តពលពីមួយទៅមួយយើងយើងអាចជឿបានប៉ុន្មាននេះបន្ទរនេះខ្ញុំជិតតែបែរតោះណាជាហេតុផលនៅពីក្រោយថាហេតុអីចាំបាច់ត្រូវវាស់គុណលក្ខណៈចិត្តវិជារហូតដល់ប3ឃើញទេអញ្ចឹង alok cham suu ak cham au jeung meu muoy ne kana jeung chong suu pe ayuk ne kenh na asking about ah about age ne daem bay suu pe ayuk jeung prau ei how old ta muoy ning krob kroan haay reung chuon kal cham cham bach dak daom blang hong ke ko dak ta meich age chot 2 haay ke chot chot au jeung dak jeung ko jeung yol dae គ <hâm dansa> <tas de mère> <PIAN> េយកគេដាក់ how old are you អាហើយគេម <online> <coughs> ានចចាច់នេះចចាច់រិយជួនកាលមិនបាច់ដាក់ how old are you ដាក់តែ x អញ្ចឹងក៏គេដឹងដែរគេក៏គេដឹងដែរព្រោះអីហ្នឹងដឹងព្រោះវាងាយយល់វាយល់ដោយរូបវាមួយនឹងហើយតើអ្នកអាយុប្រមាណគ្រប់គニーប្រមាណថា1000អ្នកដែលត្រូវបំពេញកម្រងសំណួរ ១ត្នះមានគ្នា1000នាក់ត្រូវបំពេញកម្រងសំណួរមានសំណួរសួរអំពីអាយុអާអូខេឃើញហ៎មានសំណួរសួរអំពីភេទនេះប្រភេទភេទក៏ជាអត្ថ័យដែរមិនចឹងនេះហើយយើងគ្រាន់តែដាក់មក1 male 2 female ងាយៗអ្នកណាមើលក៏ដឹងដែរថាគេកំពុងសួរ mail for female មិនចាងាយងាយឃើញទេព្រោះវាជាគុណលក្ខណៈរូបបីវាជាគុណលក្ខណៈដែលប្រើតែសំណួរតែមួយទៅគ្រប់គ្នាស្ដាប់បានទាំងអស់ហ្នឹងស្ដាប់បានមានន័យថាយល់ទៅផ្លូវតែមួយដូចគ្នា1000នាក់ពេលតែឃើញចំណុចត្រង់នេះ អូគេសួរពីភេទយើងឯងវើយអាប្រុសដាក់ប្រុសមកស្រីដាក់ស្រីមកអា how old are you ឬក៏គេដាក់ age ចេះមកនេះដាក់តើ age ហ៎អូគេសួរពីអាយុយើងឯងវើយអាអាយុម៉ានដាក់ប៉ុណ្ណឹងមកឃើញអត់1000នាក់ស្ដាប់យល់ទាំង1000នាក់ចា៎1000នាក់ស្ដាប់យល់ទាំង1000នាក់ថាគេកំពុងសួរពីអីមានន័យថាម៉េចយើងយល់តើវោះយើងចង់វោះអី គឺវោហានឹងប៉တ်មែនមេនតាអ្នកដែលត្រូវយើងសួរគឺគេយល់ដូចយើងចង់បានអញ្ចឹងមែនតែយើងមិនមើលនេះហ៊ឹម Teacher clarity ជាច្បាស់លាស់នៃការបង្រៀនរបស់គ្រូហើយយើងសួរសំណួរតែមួយនេះអូម៉ាណា How much ឬក៏យើងដាក់ចេះគ្រូរបស់ខ្ញុំបង្រៀនច្បាស់លាស់អ្ហាឬក៏ឬក៏អីគេ My teacher អ <mí> ឺចាំធ្វើឲ្យដូចកំរងសនួរមែនណា My teacher អ uh, <"Dearly.">. uh, ឺ clearly អ <house> ឺ teach អឺ teach ចេះណាអឺ teach me clearly ណាដាក់ចេះអឺ okay អឺទៅដល់ណាហើយមានមួយ អីយ៉ាងទៅណា1អីយ៉ាងទៅណាណាអីយ៉ាងទៅ2អីយ៉ាងទៅកម្រិតណាអាហ្នឹងកម្រិតវាណា3អីយ៉ាងទៅ4អ៊ឹមអីយ៉ាងទៅហើយ5អ៊ឹមអីយ៉ាងទៅឧទោឯងឃើញហ៎សាលបងគិតតិចមើណាសាលបងគិតតិចមើម្នាក់ម្នាក់គិតតោណាខ្លះ គ្រូខ <Seychoisoi> ្ញុំបង្រ <Willy2> ៀនខ្ញុំបានច្បាស់លាស់ពីច្បាស់ណាស់បរិញ្ញាបត្រមែនមក1.5ឬក៏ជំនការគេសួរចេះមកអាចថាប្រើសំណួរមិនវិញឬក៏អាចអាចខ្ញុំដាក់នេះមកក្រៅអឺឬក៏អាចនេះឬក៏អាចថា to what extent អូខេ to what extent អ <S preachers> ីចឹងមកណាកម្រិតណាឃើញណាអឺឬក៏ how clearly អឺតើទម្រងក្បាលរបស់កម្រិតណាអះក៏ដាក់កម្រិតឬក៏មិនអីតាមនឹងមកនេះតែអ្វីដែលខ្ញុំចង់ពន្យល់គឺមិនណាកម្រិតនេះហេអ្វីដែលខ្ញុំចង់ពន្យល់គឺក្លឹមសាយើងដឹងហើយថា thick clarity វាជាគុណលក្ខណៈចិត្តវិជ្ជា ទុនលក្ខណៈអរូបិយអញ្ចឹងបើសិនជាយើងប្រើសំណួរតែមួយដូចអាយុដូចភេទដូចកម្ពុះដូចអីយ៉ាងដែរចាំមើលណាគ្រូខ្ញុំបង្រៀនខ្ញុំបានច្បាស់លាស់សិស្សទី1ដល់1000វាគិតថាម៉េចឥឡូវយើងសាកសម័យគ្រូបង្រៀនច្បាស់អ្នកខ្លះគិតថាអឺគ្រូពយលមេរៀនល្អវិញមួយទៀតបំគិតផ្សេង អ <test -on -esclamour> <test -on -esclamour> េគ្រូបិលអាញ់ឆ្ងល់អាញ់អីទុពុយលកិច្ចការផ្ទះលំហាត់អីផ្សេងផ្សេងយល់អោះអានេះមិនមែនមេរៀនណាអេគ្រូបពន់ជាមួយនឹងសំណួរសោះឈូពីខាងក្រៅអីក៏ដោយពុទ្ធយលបង្រៀនបានល្អអានេះមិនមែនមេរៀនណាបពន់មានមេរៀនណាឃើញផ្សេងផ្សេងនេះទាំងអស់សោះមរៈម្នេករលែកមើលមកគ្រូបង្រៀនច្បាស់លាស់នេះក្នុងរូបភាពផ្សេងផ្សេងគ្នា copy paste ពេទ្យវាយល់ច្បាស់បាត់ហើយអះប្រយស្រីអាយុអាចប្រមាណដាក់ប៉ុណ្ណឹងមកតែភាពច្បាស់លាស់នៃការបង្រៀនសះម្នាក់ម្នាក់សះមួយនេះអាចមើលទៅលើការបញ្ញលលំហាត់ពីគ្រូសះមួយនេះអាចគិតមើលភាពច្បាស់លាស់របស់ការបង្រៀនរបស់គ្រូចាញ់អំពីការបញ្ញលពេលដែលពួកគេចូលជំនួយផ្សេងផ្សេងក្រៅពីមេរៀនសះ4-10នាទីអាចអាចយល់ខុសគ្នាទាំង4-10នាទី បែបនេះហើយនៅក្នុងទฤษฎីនៃការវាស់គេហៅថាម៉េចយើងចង់វាស់អីវាអត់បានអាហ្នឹងឃើញទេយើងចង់វាស់អីវាអត់បានអាហ្នឹងវាតពីតពីពេញនឹងនរអស់ឃើញហ្នឹងអានេះគេហៅថាវាអត់វ៉ាលីតវាអត់មានភាពត្រឹមត្រូវកាលណាយើងវាស់អីអត់បានអាហ្នឹងអត់មានភាពត្រឹមត្រូវទេហើយនៅក្នុងលក្ខណៈចិត្តវិទ្យាយើងដឹងហើយថា មិនមែនមានតាំងតើរីសឺ ච් នឹងកើតមានទេបានមានវិធីនឹងនោះឃើញហត់ដល់ពេលដែលយើងនិយាយថានរណាម្នាក់ស្រឡាញ់នរណាម្នាក់តើវាត្រូវប្រមូលផុសតាំងអីខ្លះ He loves her very much ឬក៏អីផ្សេងៗហ្នឹងអាលើកថាបរិមាត្រចុះមានផុសតាំងអីយកមកបញ្ជាក់មិនមែនគ្រាន់តែស្ដាប់របះមួយរបះហ្នឹងយើងជឿថាស្រឡាញ់ខ្លាំងទេ ស្រឡាញ់ខ្លាំងតោណាត្នៃមិនដែលតែម្ដាយផងមកពីណាមកពីណីអីវិនក៏មិនដែលតែ ng អីផ្ញើជួបមិនដែលនឹករលឹកតោណាត្នៃជាមួយរភៈមិនដែលតែនិយាយដល់យើងអីតិចផងកលែងណាថាស្រឡាញ់ខ្លាំងបើសិនជាគាត់ស្រឡាញ់ខ្លាំងមែនហើយអាកប្បកិរិយារបស់គាត់ពាកសម្ដីរបស់គាត់មិនដែលនឹកឃើញដល់នាងផងតាស្រឡាញ់ដោយរបៀបណាព្រោះយើងប្រាប់ឯតាមិនតិចក៏ច្រើនវាត្រូវតែលបោតមាត់ចេញទៅពេលណាមួយ ព្រោះគូក្បាលចិត្តវាបញ្ជាដល់ behavior ចេញមកក្រៅឃើញនេះខ្ញុំឆ្លាញ់ប្រទេសជាតិទេណាខ្ញុំជាតិនិយមជាតិស្អីពេលដែលឆ្លងឆ្នាំម្ដងម្ដងតើមើលមកប្រេងមើលសឹកតសម្រាមឆ្លាញ់ជាតិអីមកពីណាគ្រាន់តែសម្រាមខ្លួនឯងបើកកើតក្នុងរយៈពេល1រដ្ដីសោះ ដាក <im sharing> ់ស hey, ្បောင်းដាក់កេះដាក់អីដែលខ្លួនយកទៅអបិយាហ្នឹងច្រកឲ្យយកទៅញ៉ាំចោលនៅក្នុងសំរាមទៅវាហើយឬក៏ទៅដាក់កំនរមួយទៅវាហើយសាឡនជាតិត្រង់ណាស់ឃើញអត់គុនដែលលក្ខណៈចិត្តវិទ្យានិយាយបានតែមកបង្ហាញកាពិតត្រូវតែមានវិធីអញ្ចឹងហើយបាក់ប្រាក់បាក់អូគាត់បកកាយចិត្តវិទ្យាណាការនិយាយពីរឿងចិត្តវិទ្យាគឺការវោហឲ្យមួយដោយអម ដោយមិនផ្ទាល់យើងមិនអាចមកវាស់ផ្ទាល់បែបនេះបានទេយើងមិនអាចមកវាស់ភាពច្បាស់លាស់ក្នុងការបង្រៀនដោយមួយជំនួសផ្ទាល់អញ្ចេះបានទេយើងមិនអាចមកវាស់ស្រីស្រលាញ់ដោយប្រើពាក្យស្រលាញ់ផ្ទាល់អញ្ចេះបានទេត្រូវប្រើ Indicater ដែលយើងហៅថាជាការវាស់អោមវាស់អោមគឺវាស់ដោយប្រយោលពោលគឺវាស់ដោយមិនផ្ទាល់ឃើញទេអញ្ចឹងហើយបានថា ដើម្បីបង្ហាញពីគុណលក្ខណៈមួយថាឆ្លាញ់ឆ្លាញ់ហ្នឹងខ្លាំងហ្នឹងអូខេអាចដាក់ទី1អីអញ្ចឹងទៅខ្ញុំនិយាយខ្ញុំជិលសេះអាចថាមិនតនាតន័យនិករលឹកតេឆាតសូសុកតុកអានេះជាអាំងឌីកេ ਟਰ 1ឃើញទេមកពីណែបេនីតេងរបស់ផ្ញើល្អល្អនេះជាអាំងឌីកេ ਟਰ ទី2 វាអាចមែនចឹងតែខ្ញុំឧទាហរណ៍គ្នាយើងស្ដាប់យ៉ាងម៉េចទៀតក្រាន់តែឮតែឈឺបារំនេះនោះមកមើលអានេះអានឌីកេតហួយទៀតឃើញអត់បូករួមទាំងអស់ហ្នឹងបញ្ចូលគ្នាវាឆ្លោះបញ្ចាំងពីក្តីស្រឡាញ់នេះមួយបាន បែបនេះមិនមែនមានត្រឹមតែរីសឺ ච් នឹងកើតឡើងទេតាមពិតរីសឺ ච් នឹងកើតឡើងជារូបរាងមានការត្រុតបណិទ្ធអីចឹងចឹងហ្នឹងឯងកើតក្រោយពីគូក្បាលមនុស្សទេឥឡូវនិយាយគិតមើលរឿងទាំងអស់នេះគុណលក្ខណៈទាំងអស់នេះតឹមគេនិយាយត្រឹមតែមានរីសឺ ච් ត្រឹមតែមានស្ថតិតិវិភាកអឺអឺសមត្ថភាពហ្នឹងទេមែនទេតាំងពីសម័យពុទ្ធកាលមុនពុទ្ធកាលតាំងពីសម័យណាសម័យនៃុៀបស្មោះត្រង់ភក្តីភាព គមនយាយធ្វើឲ្យឃើញនេះស្លលាញ់ជាតិគមនយាយធ្វើឲ្យឃើញនេះអាធ្វើឲ្យឃើញហ្នឹងគឺការដែលបង្ហាញតាមរយៈអាំងឌីកេត័រសូចនាករមួយមួយជាផតាងគមចិត្តតែនយាយឃើញអត់ចឹងពេលដែលយើងវោសគុណលក្ខណៈហ្នឹងក៏ត្រូវតែយកអាហ្នឹងយកមកវោសឃើញអត់ចឹងឲ្យបន្តថា ដើម្បីបង្ហាញពីគុណលក្ខណៈមួយឲ្យវាមានលក្ខណៈ cover លក្ខណៈគ្រប់ដំដប់លក្ខណៈឆ្លប់ម្ចាំងឲ្យបានកាន់តែល្អកាន់តែគ្រប់គ្រាន់ត្រូវប្រើយ៉ាងតិច3អាមិនខ្ញុំសមូរតោះ3ដែរឃេញណាយ៉ាងតិច3តែគេថាបើល្អ4ទៅ6អីចឹងទៅឃេញ6គុណលក្ខណៈអីចឹងទៅនេះ ឃើញហ្នឹងព្រោះយើងត្រូវបង្ហាញច្រើនយ huh? ៉ាងឲ្យគ totally> េជឿថាយើងឆ្លាញ់នាងយើងត្រូវបង្ហាញច្រើនចំណុចឲ្យគេជឿថាយើងឆ្លាញ់ជាតិមេត្តាភូមិយើងត្រូវបង្ហាញឲ្យគេឃើញច្រើនចំណុចថាយើងជាគ្រូបង្រៀនមានភាពច្បាស់លាស់ឃើញហីអញ្ចឹងឲ្យបានយើងអត់អាចលេងតែមួយលបាសមួយសំណួរឬមួយអង្គឌីកាទ័រមួយអាយថម ជាតពុះគុណលក្ខណៈចតតវិជ្ជាដូចគុណលក្ខណៈរូបៃធម្មតានេះបានទេអញ្ចឹងយ៉ាងហោចបីគុណលក្ខណៈទூចទூចបីចំណុចទூចទூចអាចអធិប្បាយគុណលក្ខណៈធំនេះមួយបានគ្រប់គ្រាន់ហើយមានន័យថាយ៉ាងហោចណាស់បីយោទអធិប្បាយតែមួយបែបនេះមិនបានទេមិនបានឲ្យកក់ខ្មេនថ្ងៃបានខ្មែរណាស់គេធ្វើបែបនេះយ៉ាងហោចណាស់បីណាយ៉ាងហោចណាស់បី តែខ្ញុំធ្លាប់ឃើញមានពីរដែរធ្លាប់ឃើញមានពីរដែរអាហ្នឹងករណីពិសេសពិសេសហើយអាករណីពិសេសរបស់សាស្តាច្បងខ្ញុំមានពីរដែរវោសគុណលក្ខណៈមួយគេហៅគុណលក្ខណៈ intention to persist តែខ្ញុំវោសវាដោយ5គុណលក្ខណៈទួយๆ5 indicator អញ្ចឹងណាអញ្ចឹងទេគឺយើងវិញមកវិញនេះឃើញទេដើម្បីវោសភាច្បាស់លាស់មកតាមបង្រៀនមួយ គឺមានអាំងឌីកេ ਟਰ ចំនួន5អានេះចាញ់ពីរីសឺសខ្ញុំនេះណាតែសួរថាគ្រូគ្រូអេកាក្លែមអត់ទេខ្ញុំកែសម្រួលខ្ញុំយកចាញ់ពីរីសឺ ರ್ಚ ឺមុនមុនយកចាញ់ពីការស្រាវជ្រាវមុនមុនខ្ញុំកែសម្រួលមកខ្ញុំមិនហ្មែនបង្កើតថ្មីទេខ្ញុំកែសម្រួលមកឲ្យត្រូវនឹងបរិបត្តិយើងឲ្យត្រូវជាមួយនឹងបរិបត្តិសម្ណាក់ដែលខ្ញុំសិក្សាអញ្ចឹងបរិបត្តិរបស់ខ្ញុំគឺការប្រំរាប់គ្រូ ចឹងវាមានគ្រូឧទ្ទិសហើយនិងគ្រូនិស្សិតដែរចឹងនិយាយកាយសម្រួលនៃអាយផ្សេងផ្សេងកលបាស់ណាស្ដាប់មិនតាន់បានយើងកែឲ្យយល់ស្ដាប់បានរបះណាដែលមិនស្ដាប់បានហើយក៏យើងគ្រាន់តែបកប្រែកែសម្រួលប្រធានកែសម្រួលបរិបត្តិតិចតិចមកហើយដូចខ្ញុំថាចឹងថាយើងមិនអាចកែសម្រួលវាបានប្រសិនបើយើងអត់ដឹងថាតើភាពច្បាស់លាស់ក្នុងការបង្រៀនសម្ដៅដល់អ្វីនឹងហើយដែលខ្ញុំឲ្យធ្វើអាសាញ់មិនធ្វើកិច្ចការផ្ទះនឹង ប diagram ចេញពីនិយមន័យមកសិនព្រោះនិយមន័យវាឆ្លប់បញ្ចាំងជាមួយនឹងតួនេះឃើញអត់ឆ្លប់បញ្ចាំងជាមួយនឹងតួមួយមួយអានឌីកេ ਟਰ មួយមួយនេះថាតើវាអូខេអត់អានឌីកេ ਟਰ ដែលមាននេះឃើញទេអញ្ចឹងត្រូវដឹងថាភាច្បាស់លាស់នៅក្នុងការពាណិជ្ជរិទ្ធសម្ដៅដល់ស្អីសិនទើបយើងអាចមកកែស្រួលអានឌីកេ ਟਰ ពីគេមកបានព្រោះការកែស្រួលត្រូវបដោតលឺអត្តន័យដើមរបស់វាបើកាលណាយើងអត់ច្បាស់អត្តន័យដើមរបស់អានឌីកេ ਟਰ របបភិសាចបារលោះក្នុងការបង្រៀននេះទេយើងកែចម្រួលមកអាចខុសណីអញ្ចឹងយើងមើលលែងថាក្រុមមនេយ៍ដែលគេធ្លាប់ធ្វើការស្រាវជ្រាវពីមុនមកហើយថាក្រុមមនេយ៍ហ្នឹងមានភិសាចបារលោះក្នុងការបង្រៀនថាតាមមានផាសតាងអីខ្លះបង្ហើយមានចំណុចតូចៗអីខ្លះដើម្បី reflect ដើម្បីឆ្លោះបញ្ចាំងពីភិសាចបារលោះទី1បុយលមេរៀនច្បាស់លាស់ឃើញអត់បុយលមេរៀនហ្នឹងអាមេរៀនបង្រៀនហ្នឹងទី2បុយលពីវត្ថុបំណងនៃមុខវិជ្ជាបានច្បាស់លាស់ តំណងនៃមុខវិជ្ជាចូលមុខវិជ្ជានឹងរៀនពីអេមុខវិជ្ជានឹងរៀនទៅយើងចេះអេនោមយើងទៅដល់ណាបានអីអាទី3ប្រើប្រាស់ឧទាហរណ៍ល្អៗដើម្បីបកយល់មេរៀនកាច់ការផ្ទះឬកាច់ការត្រោបជ្រាបផ្សេងផ្សេងឃើញអត់ប៉ែតដែលសេះអានប៉ែតដែលសេះត្រូវបំពេញកម្រងសំណួរគាត់អានរបាស់ទីមួយអូគ្រូបកយល់មេរៀនអមេរៀននេះណាអត់គិតដល់រឿងផ្សេងណាបកយល់មេរៀនណាឃើញអត់ ឃើញចាប់ផ្ដើមមានមួយអាយឌីទេឃើញចាប់ផ្ដើមសិស្សដែលអានមកវាអត់មានលម្អៀងពីម្នាក់ទៅម្នាក់ខ្លាំងទេតែបើសិនជាមានតែជំនួបអីយ៉ាស់តែបើសិនតែមានតែជំនួបមួយនេះគ្រូរបស់ខ្ញុំបងរៀនខ្ញុំបានច្បាស់លាស់ល្អកម្រិត1.45ឯកភាពមិនអាយអីគេយល់ស្របទាំងស្រុងមិនយល់ស្របតទៅទៅសោះឬមិនប្រកបឃើញណានឹងវិនិច្ឆ័យផ្សេងៗគ្នាក្នុងការបំពេញបំពេញជំនួបមួយហ្នឹងវិនិច្ឆ័យផ្សេងៗគ្នាតែដល់ទៅពេលមួយមើលអញ្ចេះពើប គ្រូរបស់ខ្ញុំបະຍុលមេរៀនបានច្បាស់លាស់វាគិតតែទៅចំណុចមួយនឹងទេណាអត់គិតទៅអាសួរក្រៅមេរៀនអត់គិតអពុយុលមេរៀនអពុយុលកិច្ចការផ្ទះបະຍុលលំហាត់នេះណាអានោះមានអាំងឌីកេ ਟਰ ផ្សេងទៀតយកអាំងឌីកេ ਟਰ ទាំង5នេះមានន័យថាទាំង5ចំណុចនេះយោមករួមបញ្ចូលគ្នាអាចអធិប្បាយ២ភាច្បាស់លាស់នេះមួយបានអញ្ចឹងកាលណានិយាយពីការវាស់វាគឺជាការ ប្រើអង្គឌីកាເຕរលឺពី3ឬចាប់ពី3យកទៅវាស់វានឹងហើយហើយការវាស់វាមានលក្ខណៈអឺសិនទីគណីចំពោះស្케លនេះយើងហៅថាស្케លណោះ rating scale មួយពី3 4 5អីយ៉ាងទៅខ្លះក៏ប្រើ5ស្케លខ្លះក៏4ស្케លខ្លះក៏7ស្케លខ្លះក៏9ខ្លះក៏10អីយ៉ាងទៅវាអសរ័យណ៎វាអសរ័យអញ្ចឹងទេគឺ យើងមើលមានអាហ្នឹងមកមានឧទាហរណ៍មានអីគេពយលពីវិធីធ្វើកិច្ចការផ្ទះអីចឹងហ៎អូខេហើយបកស្រាយគំនិតឬដីសំខាន់បានច្បាស់លាស់4 5នេះរួមគ្នាក៏បាញ់ពីពិសេសបានលាស់ហ្នឹងឯងឃើញទេអានេះខ្ញុំគ្រាន់ដាក់របៀបថាបើយើងទៅប្រម៉ូទិនឯងចឹងណាយើងអាចដាក់ក្បាលយ៉ាងម៉េចជុំបើដាក់តែមួយពី5គេមិនដឹងទេឃើញទេយើងដាក់បែបនេះណាបើយើងដាក់តែមួយ2 3 4 5គេមិនដឹងទេថាឲ្យគោះអីគោះគោះគោះពីអី យើងត្រូវមាន instruction គឺឲ្យគេគោះនឹងគឺអីគេក្នុងឈុតមាននេះបើគិតជារួមតើវាពិតប្រកបអាវាពិតកម្រិតតាតតងនឹងសកម្មភាពបង្រៀនរបស់គ្រូណាស់អាអូខេមានមិនប៉ាត់ប៉ាត់មិនប៉ាត់នេះមានប៉ាត់តើអត់ស្អាតមិនប៉ាត់មិនប្រកបប៉ាត់ប៉ាត់ទាំងស្រុងណាស់អូម៉ារ៉ាចាំមើលណាគ្រូទេរបស់ខ្ញុំបញ្យលមេរៀនបានច្បាស់លាស់អូហត់ហ្នឹងមិនថាគ្រូទេឥឡូវឲ្យគ្នាយើងគិតពួកខ្ញុំកំពុងបញ្យលនេះយើងនេះយើងគិតថាគ្រូខុំបញ្យលមេរៀនបានច្បាស់លាស់អានេះ 1 2 3 4 5យើងយើងស្ដាប់បណ្ដាលយើងគូបានមួយណាមួយតអូលេខ1អូលេខ2អូអត់ប្រកបដែរលោលេខ4អូលេខ5គ្រូខំបពុយលអំពីវត្ថុម្ណងនៃមុខវិជ្ជាគឺភូមិម្ណងនៃវគ្គបរិបដាលអាបានច្បាស់លោះនេះនេះគឺជាកែស្រួលអានេះមុខវិជ្ជារបស់យើងគឺវគ្គបរិបដាលអា1ដល់5มันប៉ាត់តរស្អស់มันប៉ាត់มันប្រកបប៉ាត់ប៉ាត់ទាំងស្រុងគ្រូខំប្រោសប្រាស់ឧទាហរណ៍ល្អៗដើម្បីបពុយលពីមេរៀនឬកិច្ចការ ត្រូវជ្រៀវដាក់ឲ្យធ្វើអាប៉ិតរិមប៉ិតពី1ដល់5គ្រូខំបញ្យល់លម្អពេវិធីធ្វើអានេះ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 អាគ្រូខំបកស្រ័យគោលគំនិតឬត្រស្ដីពាក់ពន្ធបានច្បាស់លាស់អានេះដល់នេះនេះឃើញអត់5ហ្នឹងបញ្ចោគ្នាបង្ហាញពីជាតិបានឡាស់របស់គ្រូខំឃើញទេយ៉ាងដូចខ្ញុំបញ្យល់អាមួយនេះឲ្យលម្អិតបបណ្ណតែអត្ថ័យផ្សេងផ្សេងគឺទម្រង់តែមួយគ្នាទេណាគ្នាយើងណា អាកតេបផ្សេងៗគឺតម្រងជាមួយគ្នាទេតែនេះខ្ញុំអត់ប្រើវិធីនឹងទៀតខ្ញុំអត់ប្រើវិធីប៉ាត់មិនប៉ាត់ខ្ញុំប្រើវិធី frequency គឺភាពញឹកញាប់ទាំងណាត់នេះអត់ទល់លោកគ្រូបាទបាទអត់ទល់លោកគ្រូសូមកាត់តិចលោកគ្រូបាទអត់ទល់លោកគ្រូនៅពេលយើងប្រើ rating scale នេះវាជាបរិមាណឬគុណភាពបរិមាណឬគុណភាពមកនេះយើងឆ្លើយតិចមើលមកនេះយើងណែម្នាក់ឆ្លើយតិចមើល បរិមាណឬគុណភាពនៃយើងនៃអាវចនានៅនៅនៅតែជាបរិមាណដែរលោកគ្រូភាសាវិត្រប្រាតួលេខតាមប្រពោះវាបរិមាណឬគុណភាពមើលងាយឲ្យវាស៊ីជំរងជាងនឹងតិចមើលឆ្លើយឲ្យវាមានលក្ខណៈយោងគ្នាបានតិចមើល យើងប្រើអត្ថិក្នុងការស្រាវជ្រាវប្រភេទអីបាទលោករបស់សិនជាគុណភាពមានតួលេខណាតើវោះបាទយើងសង្កត់ធ្ងន់តែវោះគឺវោះនៅក្នុងបរិមាណហ្នឹងបាទជាស្រាវជ្រាវជ្រាបបែបគុណភាពមានតែសំណួរយកតាសួរទោះបីសំណួរនោះដាក់នៅក្នុងកំរងសំណួរក៏ដោយ ឬសំណួរនោះយើងកាន់យកទៅសួរសម្ភារផ្ដាល់ក៏ដែរឃើញទេការស្រាវជ្រាវបែបគុណភាពมันមានតួលេខអត់តួលេខអត់ប្រសិទ្ធិតអត់តួលេខมันអាចសរសេរសមត្ថកម្មទីចឹងហីបានថាអ្នកខ្លះក៏ច្រឡំអ្នកខ្លះនឹងដល់គ្រួងណាគាត់និយាយសមត្ថកម្មស្រាវជ្រាវពេញនឹងទាំងអស់សមត្ថកម្មស្រាវជ្រាវបែបបរិមាណក៏សមត្ថកម្មត្រាវជ្រាវបែបគុណភាពក៏សមត្ថកម្មត្រាវជ្រាវ ដោយគាត់មិនយល់ហេតុផលលោកដល់អត់យល់ហេតុផលចឹងឲ្យគ្រូថេតតិផងណាគាត់សមតិកម្មស្រាវជ្រាវមានឯគ្រប់តប្រភេទស្រាវជ្រាវនឹងអានឹងខុសបាត់ហើយសមតិកម្មស្រាវជ្រាវគេប្រើសេធតិដើម្បីមកតេសហើយដើម្បីប្រើថេតតិតេសបានវាត្រូវតួលេខហើយរីស័យដែលមានតួលេខតល់បរិមាណឃើញអត់នេះជាវិធីយោងគ្នាអញ្ចឹងទេក្នុងនេះយើងក comp តើវាស់គុណលក្ខណៈ ចឹងមិនមានការស្រាវជ្រាវបែបគុណភាពទេគឺបរិមាណតោះណាអញ្ចឹងហើយគឺ scale របស់វានេះគឺ scale ដែលមានតម្លៃលេខ1 2 3 4 5ណាអូខេណាតោះនេះគ្រូអរគុណអរគុណគ្រូអរគុណអរគុណអូខេអញ្ចឹងទេ នេះគឺយើងប្រើ scale តែ scale 5ដូចគ្នាតែអត្ថន័យរបស់វាមិនមិន agreement disagreement ទេអាមេញ agreement disagreement នេះឃើញហ៎ sorry agreement disagreement true អានេះគេហៅថា true true ឬក៏មិន true ហ្នឹងប៉ិតឬមិនប៉ិតហ៎យ៉ាងម៉េចណាវាមាន agreement disagreement ណែនតដល់នេះគឺពាក់ព័ន្ធជាមួយនឹង frequency ភាពញឹកញាប់នេះឃើញហ៎មានន័យថាយើងប្រើ យើងធ្វើសកម្មភាពទាំង lain នេះញឹកញាប់ប៉ុណ្ណានេះយើងអានេះយើងនេះយើងស៊ូខ្លួនយើងស៊ូខ្លួនយើងងាយជាងសាររបស់ស៊ូខ្លួននេះឆ្ល lãi ខ្លួនយើងអាខ្ញុំពិភាក្សាអំពីគំនិតរបស់ខ្ញុំជាមួយសិស្សផ្សេងទៀតក្នុងក្រុមរបស់ខ្ញុំនេះមិនដាលសោះយូរយូរម្ដងម្ដងមកកាលញឹកញាប់ជាប្រចាំមួយឆ្នាំក៏តិចតទៅពេលដែលយើងស៊ូពេលដែលយើងស៊ូទៅដល់ណាយើងស៊ូទៅដល់សិស្សសិស្សក៏គូសបោះគាត់មកយើងស៊ូដល់កូននិស្សិតនិស្សិតក៏គូសបោះគាត់មកឃើញហ៎អញ្ចឹងទេការរៀនបែបសហការ យើងក៏មិនអាចទៅសួរសំណួរថាម៉េចតើក្នុងឈមមេះនេះប្អូនរៀនបែបសហគការកម្រិតណាជាមួយនឹងមិត្តភ័ក្ដិអូយយកមកសួរមិនដឹងតែសម្ដៅដល់អីទេគ្នាយើងពេកខ្លះណាស់ខ្ញុំប្រាប់នាយើងណាស់ពេកខ្លះគាត់មិនទាំងយល់ផងថាគុណលក្ខណៈនឹងសម្ដៅដល់អីនៅពេលណាដែលយើងសួរថាតើឈមមេះនេះប្អូនមានការរៀនបែបសហគការកម្រិតណា បងរៀនបងសហការក្នុងការរៀនកម្រិតណាជាមួយសួរបែបណាក៏មានប្រប៉ាក់យល់ដែររឿងខ្លះយើងគិតថាវាអាចយល់បានអូខេការិយាប័នថាកែប្រអាចដៅបានចុះខ្ញុំនិយាយរឿងភេបបាត់បែននៃបញ្ញាខ្ញុំយើងបន្តិចទៀតយើងចាំពោះភេបបាត់បែននៃបញ្ញាហើយយើងសួរសំណួរមួយបងតើបងតើបញ្ញារបស់បងបាត់បែនកម្រិតណាអុញស្អីគេទេនេះបញ្ញាបាត់បែនកម្រិតណាមក មួយ2 3 4 5ឬប្អូនតើប្អូនមានភាពបត់បែននៃបញ្ញាតម្រិតណាពេលលេងយល់ឆ្លាស់ស្អីគេទេគ្រូអើយគូសបិរោះឲ្យយើងទាំងអស់ពេលនោះយើងនឹងដេកពេលនោះយើងនឹងដេកខ្ញុំចង់ឲ្យមើលខ្ញុំចង់ឲ្យមើលឧបករណ៍ប្រមោលតណ្ណ័យរបស់គេមួយឧបករណ៍វោះគេមួយដែលខ្ញុំយកមកទុកឲ្យមើលជាគំរូល្អល្អហ្នឹងគឺល្អពេក នេះលោពេកជពអាលចង់ឲ្យមើលនេះអឺអូខេនេះខ្ញុំដាក់វាថាជេកំណងកម្រងសំណួរគំរូគំឲ្យមើលពីលើមើលពីលើស្កល់ឈ្មោះគេឡៅគេវៃឡៅអឺអះនេះនេះឃើញទេអះយើងមកមើលកន្លែងគេឲ្យຖືអីហ្នឹងនេះបៈអបៈបរិយាយកតាគ្រប់គ្រងសាលារៀន សូន្យលោកគ្រូអ្នកគ្រូបំពេញចំណុចខាងក្រោមដោយគូសរង្វង់សូន្យឬគូសធីកក្នុងប្រអប់លេខ1ដល់1ដែលមានស្រាប់1មិនយល់ស្របខ្លាំង2មិនយល់ស្រប3អត់យល់បល់4យល់ស្រប5យល់ស្របខ្លាំងអូខេ1 2 3 4 5តាមនេះមែនណាអះអូខេលក្ខណៈជាឆ្លើយមើលអាកាអភិវឌ្ឍធនធានមនុស្សនិងការងារជាក្រុមយើងយល់ទេ មិនអាចតន់គោះឯអយុលសិនយុលអត់ហើយគោះមិនអាចគោះមិនអាចនេះឲ្យបរិយាយកតាគ្រប់គ្រងសាលារៀនសូមលោកគ្រូអ្នកគ្រូបំពេញចំណុចពីលើមកគ្មានអីទេពីលើមកគ្រាន់តែជកអធិប្បាយទៅអីទេនឹងអើមើលយុពេកឃើញរបស់គេស្កល់ឈ្មោះមនុស្សឡានេះលោកគ្រូដល់ពេលយើងដាក់អញ្ចឹងវាទៅជាលក្ខណៈដូចជាសាប់ឌៃមែនសិនវិញបើស្រួលបើតាមខ្ញុំការយល់បងខ្ញុំលោកគ្រូ ਨੇ ាយរួមគេមិនអាចយកមកធ្វើបែបនេះបានព្រោះអីវាវោះវាអត់បានគ្រប់គ្នាដែលគោះឲ្យនឹងខ្ញុំប្រាប់នេះយើងមានប្រឡោះវាចេះតាគោះហើយដល់គោះដោយមិនយល់ហើយអ្នកដែលគោះនឹងជាសិស្សខាងការរៀននៅម្ចាំដុលដែរហើយរៀនវគ្គបកបោតអស់នឹងហើយហើយគាត់ឃើញចឹងទៅគាត់គាត់ឆាតមកខ្ញុំគ្រូមានគេវោះអញ្ចឹងដែរខ្ញុំថាវោះអីគេវោះចាញ់ចាញ់តែអឺមកថតឲ្យមើលតិចមក តារពពខ្ញុំថាងប់គាត់ថាគ្រូគ្រូនៅសាលាគាត់ម្នាក់ម្នាក់ខ ճ លចាប់ឱ្យបតាងសរោមទៅគោះហ្នឹងហើយពុះគិតមិនដឹងគេចង់បានអីវាមិនដឹងតែសម្តៅដល់អីឥឡូវយើងសាកបងវិញការគ្រប់គ្រងខ្លួនឯងអឺការប្រតិភូកម្មកាងេអានេះខ្ញុំមិនដឹងហងណាស់មិនបាច់និយាយដល់គ្រូមិនបាច់ដល់និយាយដល់គ្រូវិទ្យាល័យណាការបង្កើតការជាទុកចិត្តនិងការគោរពស្អីគេការជំរុញឱ្យមានទស្សនៈវិស័យរួមគ្នាស្អីគេ ក okay. okay. ារជ្រើសរើសការបន្តវិញស្អីការគិតប្រកបដោយពីភិបនិវេនរវត្តມັນនឹងស្អីហើយខ្ញុំប្រាប់ណាតាឲ្យគេបំពេញមានប្រឡោះគេចេះតាគូឲ្យគេមកនេះអះយល់សំយល់សក់ម៉ាមិនដឹងស្អីមកដូចអុអញឯងដាក់ហើយហើយដល់ពេលយើងឃើញអូគេគោះមកបួយ1000អ្នកយល់មកវិភាកយល់មកវិភាកស្អីយល់កាកអំពៅចូលឧបករណ៍វិភាកកាកអំពៅចេញពីឧបករណ៍វិភាកតដែលយល់មកធ្វើស្អី